ហ្វីលីពីនចាប់ខ្លួនពលរដ្ឋចិនដែលបើកនាវាចូលដែនទឹករបស់ហ្វីលីពីននៅសមុទ្រចិនខាងត្បូងគណៈដែរស្ថានភាពសមុទ្រចិនខាងត្បូងកំពុងឡើងកម្ដៅខ្លាំងនេះការប្រឈមមុខដាក់គ្នារវាងនាវាល្បាតរបស់ចិននិងនាវាល្បាតរបស់ហ្វីលីពីនក្នុងដែនទឹកដែលប្រទាញប្រទុំគ្នានៅតំបន់នៃសមុទ្រចិនខាងត្បូងនោះសេចក្តីរាយការណ៍របស់ទស្សនាវដ្ដី Newsweek ចុះផ្សាយកាលថ្ងៃទី21ឧសភាបាននឹងថាឆ្មាំសមុទ្ររបស់ប្រទេសហ្វីលីពីនបានឃុំខ្លួនយ៉ាងតិចជនជាតិចិនចំនួន5នាក់ដែលជានាវិកបើកបរឲ្យនាវាមួយនាវារបស់បរទេសហើយត្រូវបានឃាត់ខ្លួនជនជាតិចិនទាំង5រូបនោះកាលពីថ្ងៃប្រហ័បន្ទាប់ពីឆ្មាំសមុទ្ររបស់ប្រទេសហ្វីលីពីនរកឃើញពួកគេបានបើកនាវាចូលទៅផ្នែកមួយនៅដែនទឹករបស់ប្រទេសហ្វីលីពីនដែលហ្វីលីពីនចាត់ទុកថាជាអំពើខុសច្បាប់ឆ្មាំសមុទ្ររបស់ប្រទេសហ្វីលីពីនបានបញ្ជូនអ្នកជំនាញស៊ើបអង្កេតរបស់ខ្លួនឲ្យទៅជួបនឹងជនជាតិចិនទាំង5រូបនោះដើម្បីធ្វើការសួរចម្លើយដែលពួកគេបើកនាវាមួយគ្រឿងដល់ទង់ជាតិនៃប្រទេសសេរ៉ាលេអូនចូលមកខាងក្នុងទឹកដីនៃប្រទេសហ្វីលីពីននេះបើយោងតាមការផ្សាយព័ត៌មានរបស់សារព័ត៌មានក្នុងស្រុកនៃប្រទេសហ្វីលីពីនហើយស្រង់មកចុះផ្សាយដោយទស្សនាវដ្ដី Newsweek មានមូលដ្ឋាននៅសហរដ្ឋអាមេរិកនៅថ្ងៃទី23ឧសភានេះអ្នកបើកបរនាវាជនជាតិចិនទាំងនោះនៅពេលដែលកងទ័ពឆ្មាំសមុទ្រហ្វីលីពីនបើកនាវាដេញតាមពួកគេមិនព្រមឈប់នោះទេរហូតដល់ចំណុចក្តៅគគុកមួយទើបឈប់ហើយក៏ត្រូវបានឆ្មាំសមុទ្ររបស់ហ្វីលីពីននាំខ្លួនទៅឃុំខ្លួនបើតាមសារព័ត៌មានរបស់ Newsweek នេះចុះផ្សាយថាមានជនជាតិចិនដល់ទៅ7រូបឯណោះនៅលើនាវានោះហើយក្នុងនោះមានអ្នកគ្រប់គ្រងម្នាក់ផងដែរយោងតាមឆ្មាំសមុទ្រនៃប្រទេសហ្វីលីពីនដដែលនេះនាវាមួយគ្រឿងនោះសម្ដៅទៅកាន់ទីក្រុងហុងកុងហើយពួកគេបែរជាបើកឆ្លងកាត់ដែនទឹករបស់ហ្វីលីពីនហើយប្រើទង់ជាតិរបស់ប្រទេសសេរ៉ាលេអូនដែលទីក្រុងម៉ានីលចាត់ទុកថាជនជាតិចិនទាំងនោះចង់បង្ហាញនៅកម្លាំងរបស់ពួកគេបំពេញលើដែនអធិបតេយ្យរបស់ហ្វីលីពីនគេពុំតតដឹងថាតើជនជាតិចិនទាំង7នាក់នោះត្រូវបានដោះលែងឲ្យមានសេរីភាពវិញឬក៏យ៉ាងណានោះទីសារព័ត៌មានរបស់ Newsweek មិនបានឃើញការបញ្ជាក់ដូចនេះផងដែរនៅគណៈដែរសារព័ត៌មានរបស់ហ្វីលីពីនក៏មិនបានរាយការណ៍អំពីស្ថានភាពរបស់ជនជាតិចិនទាំងនោះផងដែរតន្តែការឃុំខ្លួនជនជាតិចិនទាំងនេះចាំពេលដែរស្ថានភាពយុធនៅសមុទ្រចិនខាងត្បូងកំពុងតែឡើងកម្ដៅខ្លាំងរវាងប្រទេសចិននិងហ្វីលីពីនចិននៅតែអះអាងថាអធិបតេយ្យភាពរបស់ខ្លួនលាតសន្ធឹងនៅតំបន់សមុទ្រចិនខាងត្បូងនោះដល់ទៅ 90% នៃទំហំ 3.5 គីឡូម៉ែត្រក្រឡានោះវាមានន័យថាផ្ទៃសមុទ្រចិនខាងត្បូងទាំងមូលនេះមានតែ 10% ប៉ុណ្ណោះដែលស្ថិតនៅក្នុងដែនទឹកនៃប្រទេសជិតខាងក្នុងតំបន់អាស៊ីអាគ្នេយ៍និងដែនកោះតៃវ៉ាន់ផងដែរចិននិងហ្វីលីពីនប្រជែងគ្នាខ្លាំងរយៈពេលប្រមាណសប្តាហ៍មុខនេះរហូតដល់ហ្វីលីពីនមិនសម្រេចនាំនាវារបស់ខ្លួនចេញពីតំបន់ប្រទាញប្រទង់នៃសមុទ្រចិនខាងត្បូងនៃប្រជុំកោះស្ប្រាតលីនូទីដែលទីក្រុងម៉ានីលចាត់ទុកថាតំបន់នោះជាផ្នែកមួយនៃដែនទឹករបស់ហ្វីលីពីនដែលកាត់សេចក្តីដោយតុលាការមជ្ឈត្តការអន្តរជាតិកាលពីឆ្នាំ2016ដែលឲ្យហ្វីលីពីនមានសិទ្ធិចូលទៅកាន់កាប់តំបន់មួយចំនួនដែនទឹកមួយចំនួនឡើងវិញនៅប្រជុំកោះស្កាបូរ៉ូដែលហ្វីលីពីនអាងថាតំបន់នៃប្រជុំកោះស្កាបូរ៉ូនោះវាស្ថិតនៅក្នុងផ្នែកមួយនៃប្រជុំកោះធំស្ប្រាតលីហើយចិនអាងថាវាជាដែនទឹករបស់ចិនចិនចាត់ទុកថាសេចក្តីសម្រេចនៃតុលាការមជ្ឈត្តការអន្តរជាតិអង្គការសហប្រជាជាតិឆ្នាំ2016នោះវាមិនអាចអនុវត្តបានសម្រាប់ប្រទេសចិននោះទីព្រោះចិនមានផុសតាំងជាប្រវត្តិសាស្ត្រទៅហៅថាតំបន់នោះជាដែនទឹករបស់ចិនប៉ុន្តែចិនចោទថាអ្វីដែលជាផុសតាំងរបស់ហ្វីលីពីនវាគ្រាន់តែជាផុសតាំងមិនឆ្លុះបញ្ចាំងអំពីដំណើរប្រវត្តិសាស្ត្រនៃការគ្រប់គ្រងដែនទឹករបស់ហ្វីលីពីននោះទីវាជាការបង្កើតផុសតាំងឆ្នៃប្រឌិតតែប៉ុណ្ណោះនិយាយទៅចាប់តាំងពីប្រធានាធិបតីហ្វីលីពីនថ្មីចូលកាន់តំណែងលោកម៉ាកូស៊ីបរិះនេះបានដូររូបភាពនយោបាយប្រវត្តិសាស្ត្រភ្លាមៗងាកទៅរកសហរដ្ឋអាមេរិកដោយមិនដើរតាមកន្លងរបស់ប្រធានាធិបតីចាស់របស់លោកគឺលោករ៉ូទ្រីហ្គោឌូទូតេនោះទីដែលលោករ៉ូទ្រីហ្គោឌូទូតេត្រូវប្រជាជនហ្វីលីពីនចាត់ទុកថាជាមេដឹកនាំក្រុមអធិបតេយ្យរបស់ចិនដែលមិនហ៊ានប្រឈមមុខជាមួយនឹងចិនដែលរំលោភបំពានដែនទឹករបស់ហ្វីលីពីនលោកម៉ាកូជាឡើងកាន់តំណែងប្រធានាធិបតីហ្វីលីពីននៅឆ្នាំ2022លោកក៏ទាញភូមិសាស្ត្រនយោបាយយោធារបស់ហ្វីលីពីនងាកទៅរកសហរដ្ឋអាមេរិកយ៉ាងខ្លាំងរ៉ូ
ដល់លោកអនុញ្ញាតឲ្យកងទ័ពអាមេរិកមានវត្តមានឡើងវិញនៅលើទឹកដីនៃប្រទេសហ្វីលីពីនទៀតផងមិនតែប៉ុណ្ណោះលោកម៉ាកូជីដែលសិក្សានៅចំពោះមុខប្រជាជនហ្វីលីពីនថាលោកតស៊ូមិនឲ្យទឹកដីរបស់ហ្វីលីពីនដែនទឹករបស់ហ្វីលីពីនត្រូវបានរំលោភដោយប្រទេសចិនដាច់ខាតលើកលែងតែអវត្តមានរបស់លោកជាប្រធានាធិបតីតែប៉ុណ្ណោះលោកបញ្ជាក់ថាលោកត្រូវការសម្ព័ន្ធមិត្តខាងក្រៅដើម្បីជាខ្នងបង្អែកក្នុងការជួយហ្វីលីពីនទប់ទល់ឥទ្ធិពលអនុត្តរភាពពីសំណាក់កងទ័ពចិននៅសមុទ្រចិនខាងត្បូងនេះហ្វីលីពីនតែងតែធ្វើសម្ពយុទ្ធជាញឹកញាប់ជាមួយនឹងសហរដ្ឋអាមេរិកជាមួយសម្ព័ន្ធភាពផ្សេងៗទៀតមានទាំងជប៉ុនអូស្ត្រាលីឥណ្ឌាអង់គ្លេសរហូតដល់បារាំងក៏ចូលរួមពាក់ព័ន្ធអាល្លឺម៉ង់ក៏ចូលរួមពាក់ព័ន្ធហើយចុងក្រោយនេះឥណ្ឌាបានបញ្ជូននាវាចម្បាំងរបស់ខ្លួន3គ្រឿងមកដាក់ពង្រាយនៅសមុទ្រចិនខាងត្បូងផងដែរដែលសិតសឹងជារូបភាពនៃការនៅពីក្រោយរដ្ឋាភិបាលរបស់ប្រធានាធិបតីម៉ាកូជីដែលកំពុងមានចំនួនតានតឹងជាមួយនឹងចិននៅក្នុងប្រជុំកោះនៃសមុទ្រចិនខាងត្បូងនោះតែយ៉ាងណាចិនមិនមែនមានតែចំនួនជាមួយនឹងហ្វីលីពីននោះទេគឺចិនមានចំនួនជាមួយនឹងប្រទេស4ទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានប្រទេសវៀតណាមប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រ៊ុយណេដែលទីក្រុងប៉េកាំងសិតតែអាងថាដែនទឹករបស់ទីក្រុងប៉េកាំងត្រួតស៊ីគ្នាជាមួយប្រទេសទាំង4នេះប៉ុន្តែអ្វីដែលពិសេសបំផុតនោះគឺហ្វីលីពីនទីដែលកំពុងឈានមុខគេក្នុងការប្រជែងជាមួយនឹងមហាយក្សចិនការធ្វើសម្ពយុទ្ធជាញឹកញាប់នៅសមុទ្រចិនខាងត្បូងដែលហ្វីលីពីនអស់រដ្ឋអាមេរិកអស់ប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកមកធ្វើសម្ពយុទ្ធនៅសមុទ្រចិនខាងត្បូងនោះគឺហ្វីលីពីនបង្ហាញអំពីភាពខ្លាំងរបស់ខ្លួនជាមួយនឹងការដែរយកប្រទេសដែលមានសក្តានុពលខ្លាំងផ្នែកយោធានៅពីក្រោយដើម្បីទប់ទល់នឹងចិនចិនថ្កោលទោសហ្វីលីពីនដែលចេះតែនាំប្រទេសនៅខាងក្រៅតំបន់មកចូលរួមធ្វើសម្ពយុទ្ធឲ្យបង្កើតឲ្យមានអស្ថិរភាពនៅក្នុងតំបន់ចិនព្រមមានហ្វីលីពីនថាកុំយកប្រទេសខាងក្រៅធ្វើជាអុករបស់ខ្លួនហើយចិនមិនខ្លាចញញើតក្នុងការទប់ទល់ជាមួយនឹងកម្លាំងអនុត្តរភាពខាងក្រៅនោះទីព្រោះចិនមានអធិបតេយ្យភាពច្បាស់លាស់របស់ខ្លួនតាមដំណរប្រវត្តិសាស្ត្រមកហើយនោះចិនក៏តែងតែធ្វើសម្ពយុទ្ធជាញឹកញាប់ផងដែរនៅសមុទ្រចិនខាងត្បូងរហូតដល់ចិនបញ្ជូននាវាផ្ទុកយន្តហោះនាវាចម្បាំងយន្តហោះចម្បាំងជាច្រើនគ្រឿងហោះធ្វើសម្ពយុទ្ធនៅសមុទ្រចិនខាងត្បូងហើយពេលខ្លះចិនធ្វើសម្ពយុទ្ធប្រឈមមុខនឹងការធ្វើសម្ពយុទ្ធរបស់ហ្វីលីពីននិងសហរដ្ឋអាមេរិកទៀតផងប្រហែលថ្ងៃចុងក្រោយនេះបិះនឹងប៉ះទង្គិចគ្នាទាំងហើយរវាងនាវាចម្បាំងរបស់ចិននិងសហរដ្ឋអាមេរិកនៅប្រជុំកោះប៉ារ៉ាសែលនៃសមុទ្រចិនខាងត្បូងនេះដែលសហរដ្ឋអាមេរិកបញ្ជូននាវាចម្បាំងរបស់ខ្លួនមួយគ្រឿងឲ្យចូលទៅតំបន់ប្រជុំកោះប៉ារ៉ាសែលនេះហើយចិនបានបញ្ចេញនាវាចម្បាំងជាច្រើនគ្រឿងបើកដេញនាវាចម្បាំងរបស់សហរដ្ឋអាមេរិកនោះរហូតដល់មានការប្រឈមមុខដាក់គ្នាទៀតផងតែយ៉ាងណានាវាចម្បាំងរបស់ចិនអាងថាក្រោយពីការប្រជុំមុខដាក់គ្នាខ្លាំងនាវាចម្បាំងរបស់អាមេរិកមួយគ្រឿងនោះបានសម្រេចចាក់ចែងពីតំបន់ដែលប្រជុំមុខដាក់គ្នានោះប៉ុន្តែសហរដ្ឋអាមេរិកច្រានចោលចំពោះអ្វីដែលចិនអាងថាសហរដ្ឋអាមេរិករំលោភចូលដែនទឹករបស់ចិននោះកងនាវាចម្បាំងរបស់អាមេរិកប្រចាំការនៅអាស៊ីប៉ាស៊ីហ្វិកចេញសេចក្តីថ្លែងការណ៍ភ្លាមៗថានាវាចម្បាំងរបស់អាមេរិកមួយគ្រឿងនោះដែលបើកចូលទៅសមុទ្រចិនខាងត្បូងកាលពីថ្ងៃនេះវាបានប្រើប្រាស់លំហសមុទ្រអន្តរជាតិវាពុំបានប្រើប្រាស់លំហសមុទ្ររបស់ប្រទេសចិននោះទេមានន័យថានាវានោះវាពុំបានស្ថិតនៅលើដែនទឹករបស់ប្រទេសចិនដែលគូសវានោះទេ